ប្រធានគណៈបកប្រជាជនកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រាប់មន្ត្រីគណៈបកកណ្ដាលអំណាចមួយនេះឲ្យធ្វើយ៉ាងណាជំរុញឲ្យមានការខិតខំដោះស្រាយបញ្ហាចំនួនរវាងកម្មករជាមួយរោងចក្រឬបុគ្គលិកក្រុមហ៊ុនជាមួយក្រុមហ៊ុននិងលើកទឹកចិត្តឲ្យអាជ្ញាធរព្យាយាមដោះស្រាយបញ្ហាចំនួនរបស់ប្រជាពលរដ្ឋតាមបែបក្រៅប្រព័ន្ធតុលាការជាការលើកឡើងរបស់លោកកាលពីថ្ងៃទី23ខែវិច្ឆិកាក្នុងពេលជួបសំណេ
ដោយចំណេះប៉ណ្ដឹងទៅតុលាការដើម្បីប្រើផ្លូវច្បាប់គម្រាមកំហែងមកលើកម្មករជាស្ដែងដោយជាការប៉ណ្ដឹងមិនចង់ឲ្យមានសកម្មភាពសហជីពនៅក្នុងរោងចក្រជាដើមហើយការប៉ណ្ដឹងនោះគឺក្រុមហ៊ុនមានខ្នងបង្អែកធំនៅពីក្រោយលោកអាធុនបន្តថាការដោះស្រាយវិវាទការងារក្រៅប្រព័ន្ធតុលាការកន្លងមកមិនសូវមានប្រសិទ្ធភាពនោះទេលោកបញ្ជាក់ថាមន្ត្រីក្រសួងតែងតែបកស្រាយចំពោះការបញ្ឈប់ថ្នាក់ដឹកនាំសហជីពថាជាវិវាទបុគ្
ឲ្យ ដោះ ស្រាយ អស់ ពី លទ្ធ ភាព កុំ ឲ្យ មាន ការ ដោះ ស្រាយ ល្មម ល្មម ហើយ រុញ ទៅ តុលា ការ ឬ ដល់ ក្រុម ប្រឹក្សា អាជ្ញា កណ្ដាល លោក ឥត សំហេង រដ្ឋ មន្ត្រី ក្រសួង ការ ងារ និង បណ្ដុះ បណ្ដាល វិជ្ជា ជីវៈ កាល ពី ថ្ងៃ ទី 15 ខែ វិច្ឆិកា ធ្លាប់ បាន ថ្លែង ថា អត្រា សះ ជា នៅ ក្នុង ការ ដោះ ស្រាយ វិវាទ ការ ងារ ដោយ មន្ត្រី សះ ផ្សា វិវាទ នៃ ក្រសួង ការ ងារ មាន ការ កើន ឡើង ជា លំដាប់ ដែល កត្តា នេះ បញ្ជាក់ ឲ្យ ឃើញ ពី ប្រសិទ្ធភាព និង សមត្ថភាព របស់ មន្ត្រី សះ ផ្សា វិវាទ និង ភាព ចាស់ទុំ នៅ ក្នុង ទំនាក់ ទំនង វិជ្ជា ជីវៈ